អនុញ្ញាតគោរពជំរាបសួរប្រិយមិត្តទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ Channel សទ្ធិកា KA តស៊ូរៀនច្រើនឆ្នាំបែរមកអស់បុណ្យមុនថ្ងៃទទួលសញ្ញាបត្រឪពុកម្ដាយមកទទួលជំនួសទាំងទឹកភ្នែកថ្មីៗនេះផ្ទុះការចែករំលែកពេញបណ្ដាញសង្គម Facebook ក្រោយឃើញរូបភាពដ៏រំជួលចិត្តរបស់ឪពុកម្ដាយរបស់និស្សិតមួយរូបបានមកទទួលសញ្ញាបត្រជំនួសកូនព្រោះតែកូនប្រុសរបស់ខ្លួនបានស្លាប់បាត់បង់ជីវិតនៅមុនពេលទទួលសញ្ញាបត្របញ្ចប់ការសិក្សារបស់ខ្លួនយោងតាមគណនីឈ្មោះសំអាតហួយបានរៀបរាប់ឲ្យដឹងថាឪពុកម្ដាយមកទទួលសញ្ញាបត្រជំនួសកូនអនិច្ចាសង្ខារមិនទៀងអ្នកមានគុណទាំងទ្វេតស៊ូឲ្យកូនរៀនបានចប់ដោយជោគជ័យប៉ុន្តែមច្ចុរាជបានមកយកជីវិតកូនមុនថ្ងៃទទួលសញ្ញាបត្រទុកឲ្យឪពុកម្ដាយទួញយំស្រណោះកូនពន់ពេកម្ដាយពោលកូនអើយម៉ែមកទទួលសញ្ញាបត្រឲ្យកូនហើយក្រោយឃើញសារនឹងរូបភាពដ៏រំជួលចិត្តនេះមហាជនក៏បានធ្វើការចែករំលែកពីគណនីមួយទៅគណនីមួយទៀតហើយក៏មានចំនួនអ្នកបានចូលបញ្ចេញមតិលើកទឹកចិត្តដល់អំប្រុសអំស្រីដែលជាម្ដាយរបស់និស្សិតបានចែកឋាននោះទៅផងដែរជាប្រិមិត្តព័ត៌មានមួយនេះក៏បានបញ្ចប់ប្រសិនបើប្រិមិត្តពេញចិត្តសូមធ្វើការចុច Like និងចុច Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតខណៈនេះដែរនាងខ្ញុំក៏សូមអរគុណសូមគោរពលា